អូប្រវល់មកកាប់មកកែនេះចូលធៀមមួយហើយអត់ទាន់ទៅទៀតទាត់ឆ្វេងមួយបាទនេះបោះមកកែនេះចាក់មួយជប់ចូលដល់មុខបាទបាទអញ្ចឹងឥឡូវនេះស្លាទឹកទី1បាទអំបញ្ញមិញចុះក្រោមក្លាកូប្រេស៊ីលត្រៀមជាក្លាកម្មត្រៀមជាបើជិះរូបហើយប្រុងព្រៀបប្រកួតហ្គែនសបឺករាជសីគុណខ្មែរគូទី5ដែលជាគូមិត្តភាពអន្តរជាតិកម្ពុជាចិនទឹកទី1រ៉ាន1បានណែទឹកទី1បាទឆ្វេងបាទពីបាទសុជាបាទវ៉ៃឆ្វេងទៀតរបស់សុជាវ៉ៃឆ្វេងរបស់សុជាសុភ័ក្របាទសុភ័ក្រដាចូលទាត់ជាក្រៅមួយរបស់សុជាបាទវ៉ៃស្ដាមរបស់សុជាវ៉ៃឆ្វេងរបស់សុជាស្ដាមរបស់សុជាអូអូចូលកែងរបស់សុភ័ក្រសុជាវ៉ៃស្ដាមទៀតអូយអូយបាទមកវ៉ៃនេះម្ដងបាទនេះឆ្វេងរបស់សុភ័ក្រអូឆ្វេងមកពីសុជាឆ្វេងរបស់សុជាទាត់បាទឆ្វេងរបស់សុភ័ក្របាទធាក់ឆ្វេងរបស់វ៉ៃសុភ័ក្របាទតាវ៉ៃហោអឹបបាទដណាចេញមុនទាត់ជើងក្រោមវ៉ៃចេញស្ដាំរបស់សុជាបាទធាក់ឆ្វេងពីសុភ័ក្រចូលបាទឆ្វេងរបស់សុភ័ក្របាទសុជាវ៉ៃឆ្វេងតាមស្ដាំឆ្វេងស្ដាំរបស់សុជាវ៉ៃស្ដាំស្ដាំទៀតរបស់សុជាបាទទៅទៀតទាត់ជើងក្រោមទៀតរបស់បាទសុជាទាត់ជើងក្រោមរបស់សុជាវ៉ៃចេញឆ្វេងរបស់សុភ័ក្រទាត់ជើងក្រោមរបស់សុជាទាត់ជើងក្រោមរបស់សុជាទាត់មួយទៀតចាក់ជក់វ៉ៃស្ដាំទៀតរបស់សុជាអាយ៉ាបាទចាំមិនចាំបានទេបាទទឹកមួយនេះទាត់ជើងក្រោមរបស់សុជាសុភ័ក្រអត់ទាន់ចេញអីទេអូឆ្វេងស្ដាំរបស់សុជាបាទស្ដាំរបស់សុភ័ក្របាទសុជាបាត់ចូលឲ្យប៉ះកែងមួយទៀតរបស់សុជាបាទកែងរបស់សុភ័ក្របាទវាយឆ្វេងរបស់សុជាបាទនៅតែដើរចូលទាត់ជើងក្រោមមួយវាយឆក់ឆ្វេងរបស់សុភ័ក្រចូលស្ដាំតាមឆ្វេងរបស់សុជាលឿនមែនតែជួយស្ដាមរបស់សុជាបោកទល់ជាប់បាទទាត់ជើងក្រោមបៃលើរបស់សុភ័ក្រចូលស្ដាមរបស់សុជាទាត់ជើងក្រោមរបស់សុជាស្ដាមរបស់សុជាហាក់មួយពីវិញសុភ័ក្រហាក់មួយទៀតរបស់វិញសុភ័ក្រហាក់មួយទៀតរបស់វិញសុភ័ក្រហាក់មួយទៀតរបស់វិញសុភ័ក្រទាត់លើមួយរបស់សុជាបៃស្ដាមរបស់សុជាបាទទាត់ជើងក្រោមបិទជាប់បោកបៃស្ដាមចូលឆ្វេងផុតបាត់អូបាទតឆ្ងាញ់មែនតើមកបាញ់មិននេះហោធាក់ទុលរបស់សុភ័ក្រធាក់ទុលមួយទៀតរបស់សុភ័ក្រធាក់ទុលរបស់សុភ័ក្របាទចូលឲ្យបោះកែងមួយរបស់វេងសុភ័ក្រធាក់ឆ្វេងរបស់វេងសុភ័ក្រសុជាកាត់ជើងក្រោមបាញ់ឆ្វេងតាមស្ដាំគាត់ជើងក្រោមបាញ់ចូលឆ្វេងមួយរបស់សុជាកាត់ជើងក្រោមស្ដាំបាញ់ស្ដាំទៀតរបស់សុជាធាក់មួយទៀតរបស់សុភ័ក្រអត់ញញើតពេញសុភ័ក្រសម្ភ័យមិនតិចស្រាំនេះរបស់សុជាធាក់មួយចាប់ជើងជាប់របស់សុជាបាទសុភ័ក្រទាត់ឆ្វេងពីវិញសុភ័ក្រចូលបាំងនេះធាក់មួយនេះរបស់វិញសុភ័ក្រចាប់ទី1រ៉ោនវិញនៅមជុនដោយហ្គែនសបេកបាទហ្គែនសបេកលើកស្ទួយក្លាកកូនកម្ពុជាឡើងដល់កម្រិតពិភពលោកបាទឆ្វេងឆ្វេងទៀតរបស់សុជាបាទស្ដាំរបស់សុជាសុជាវ៉ៃឆ្វេងថែមស្ដាំបាទធាក់មួយរបស់សុភ័ក្រទាត់ជើងក្រោមវ៉ៃឆ្វេងថែមស្ដាំរបស់សុជាបាទស៊ីសុជានៅទឹកជើងក្រៅសឹកកណ្ដៅគូនរាជទី5ទឹកទី2 round 2បាទគូអន្តរជាតិទី5ទឹកទី2ធាក់មួយរបស់វិញសុភ័ក្រស្ដាំបាទវ៉ៃបាទឆ្វេងថែមស្ដាំរបស់សុជាវ៉ៃពួតទឹក2-3អូយយបោះកែងមួយរបស់សុភ័ក្របាទចូលតប់យកតែម្ដងនេះបាទស្ដាំទៀតរបស់សុជាវ៉ៃស្ដាំរបស់សុភ័ក្រទាត់ជើងក្រោមរបស់សុជាបោះវ៉ៃឆ្វេងរបស់សុជាវ៉ៃពួតទឹករបស់សុជាអូយយអូឆ្វេងទៀតរបស់សុជាធាក់របស់សុភ័ក្រសុភ័ក្រធាក់ទៀតអ្នកឆ្វេងចូលពោះទឹកទៀតរបស់សុជាជុំកងអើយបាទបាទចូលដៃរបស់សុជាធ្ងន់របស់សុជានេះទេអោតបទៀតចាក់ជង្គង់មួយរបស់សុជាជង្គង់របស់សុភ័ក្រគាត់ជើងក្រោម
បាទរបស់សុជាធាក់មួយនេះរបស់សុភ័ក្រកាប់កែងបាទម្នាក់មួយកែងរបស់សុជាសងបាទអត់ញញើតកែងគុណក្បែរសោះកែងទៀតរបស់សុភ័ក្រទាត់ជើងក្រោមកែងរបស់សុភ័ក្រអោឈាមចលឡើងហើយបាត់មួយនេះរបស់សុជាបាទធាក់ទល់របស់សុភ័ក្រសុភ័ក្រធាក់ទល់វាយចេញឆ្វេងចាក់ជង្គង់មួយរបស់សុភ័ក្រវាយស្ដាំរបស់សុជាចាប់អប់ចាក់ជង្គង់មួយរបស់សុភ័ក្រអោខ្ទាស់ជាប់របស់សុជាជង្គង់របស់សុជាបាទជង្គង់របស់សុភ័ក្រកែងរបស់សុភ័ក្រកែងរបស់សុជាជង្គង់របស់សុភ័ក្រជង្គង់របស់សុភ័ក្រជង្គង់របស់សុភ័ក្របាទចាប់ជាប់បាទពេលវិញសុភ័ក្រលោកអញ្ញាកណ្ដាលបំបាយហេអោបោះកែងមួយនេះរបស់សុភ័ក្រកែងរបស់សុភ័ក្រស្ដាមរបស់សុជាកែងរបស់សុភ័ក្រកែងរបស់សុជាកែងរបស់សុភ័ក្រចាយកែងនេះខ្លួនជង្គង់របស់សុភ័ក្រជង្គង់នេះរបស់សុភ័ក្រជង្គង់របស់សុភ័ក្រដាក់ចេញឲ្យកែងរបស់សុភ័ក្រកែងរបស់សុជាតោះជាប់របស់សុជាបាទលោកកញ្ញាកណ្ដាលបំបែកទៅទៀតកែងទៀតបៃលុបបៃស្ដាំទៀតរបស់របស់សុជាជង្គង់របស់សុភ័ក្រកែងរបស់សុភ័ក្រកែងរបស់ជង្គង់របស់សុភ័ក្រជង្គង់របស់សុជាកែងរបស់សុភ័ក្រជង្គង់របស់សុភ័ក្រជង្គង់សុជាខ្ទាស់ជង្គង់សុភ័ក្រតែមួយមកទៅទៀតដោះចេញទាន់ធាក់មួយទៀតរបស់សុភ័ក្រកែងរបស់សុភ័ក្របៃស្ដាំកែងវិញសររបស់សុជាអត់ទាន់បៃទេធាក់ច្រត់មួយរបស់សុជាបៃស្ដាំរបស់សុជាជង្គង់របស់សុភ័ក្រយូរទៅហ្នឹង1រាប់បាត់ទៅហើយ2 2 3 3 4 4 5 5 6 6 7 7 8 8បាទប្រកួតបន្តទៀតបន្ត continue អត់ទៅទៀតបៃចូលស្ដាំទៀតរបស់សុជាឆ្វេងរបស់សុជាស្ដាំឆ្វេងរបស់សុជាឆ្វេងស្ដាំរបស់សុជាចាក់ជង្គង់របស់សុភ័ក្រចាប់ទី2 Full HD TV អោកែងរបស់សុភ័ក្រកែងសុភ័ក្របាទធាក់មួយរបស់សុភ័ក្រកែងរបស់សុភ័ក្របាទធាក់មួយរបស់សុភ័ក្របោះកែងឆ្វេងរបស់សុភ័ក្រកែងស្ដាំសុភ័ក្ររបស់សុជាកែងរបស់សុភ័ក្រនេះកន្លែងណែនអបាញ់វិញចូលស្ដាំកែងនេះចូលជប់នឹងកន្លែងហ្នឹងបាទបាទមួយជង្គង់នេះគឺណែនឡោះណាស់នេះទឹកចេញក្រៅ second out គួនរាជទី5ទឹកទី3ជាទឹកប្រិចព្រាត់ final round បាទគួរអន្តរជាតិទី5ទឹកទី3ដែលជាទឹកប្រិចព្រាត់បាទស៊ីសុជាកីឡាករមកពីសាធារណរដ្ឋប្រជាមានិតចិនវិញសុភ័ក្រកីឡាករនៃប្រទេសជិនចាក់កម្ពុជាធាក់មួយរបស់សុភ័ក្របាទវាយចេញឆ្វេងពីសុជាទាត់លើមួយបាទទាត់សងមួយរបស់សុភ័ក្រវាយឆ្វេងថែមស្ដាំរបស់សុជាសុជាវាយឆ្វេងធាក់មួយរបស់សុភ័ក្រវាយចេញឆ្វេងចូលស្ដាំរបស់សុជាធាក់មួយរបស់សុភ័ក្របៃបាទស្ដាប់បោះកែងរបស់សុភ័ក្រទាត់បាទឆ្វេងរបស់សុភ័ក្រកែងរបស់សុភ័ក្របាទចាប់មកបោះកែងមួយចាក់ជង្គង់មួយទៀតអូយបាទលោកអញ្ញាកណ្ដាលបាទគ្រូវីដៃបាត់ទៅហើយបាទលោកគ្រូពេទ្យរត់ជន់គ្នាហើយបាទពេលនេះបាទជង្គង់របស់សុភ័ក្របាញ់មិញបាទបាទឡើងផ្ងាខ្លួនខ្លួនឯងបាទសម្រាប់វេសុភ័ក្របាទដោយសារគាត់ទាញបង្វិលមកចាក់ចូលជ្រឹបអូបាទបាទល្អបាទចូលមកគាត់លុតវេសុភ័ក្របាទបន្តមកទៀតមកសុភ័ក្ររកកន្លែងឃើញបាទជង្គង់ហ្នឹងហើយបាទនេះអោបង្វិលមកកាប់មកកែងនេះចូលធៀមមួយហើយអត់ទាន់ទៅទេទាត់ឆ្វេងមួយបាទនេះបោះមកកែងនេះចាក់មួយជប់ចូលដល់មុខបាទមកជង្គង់របស់សុភ័ក្រនេះឡើងអុកគូតខ្លួនឯងបាទសូមអរគុណកីឡាករបង្កោក្រហមវិញសុភ័ក្រ